ក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាមាត្រា550ដល់មាត្រា556មាត្រា550បទបំភ្លៃដោយអ្នកបកប្រែអំពើប្រព្រឹត្តដោយអ្នកបកប្រែដែលបំភ្លៃដោយចេតនានៅខ្លឹមសារនៃភាសាឬឯកសារដែលបកប្រែត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី2ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី4លានរៀលទៅ10លានរៀលមាត្រា551បទក្លែងដោយអ្នកជំនាញអំពើប្រព្រឹត្តដោយអ្នកជំនាញដែលក្លែងនៅក្នុងរបាយការណ៍ជាលាយលក្ខណ៍អក្សរឬសេចក្តីថ្លែងការណ៍ដោយផ្ទាល់មាត់នៅទិន្នន័យឬលទ្ធផលនៃកសលវិច័យត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី2ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី4លានរៀលទៅ10លានរៀលមាត្រា552បទសម្លុតអ្នកជំនាញឬអ្នកបកប្រែគ្រប់អំពើសម្លុតអ្នកជំនាញឬអ្នកបកប្រែដើម្បីជះឥទ្ធិពលទៅលើការប្រព្រឹត្តរបស់បុគ្គលនេះនៅក្នុងការបំពេញមុខងាររបស់ខ្លួនត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី2ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី4លានរៀលទៅ10លានរៀលត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី5ឆ្នាំទៅ10ឆ្នាំប្រសិនបើបទល្មើសនេះសម្ដែងចេញជាលទ្ធផលមាត្រា553បទស៊ីសំណូករបស់អ្នកបកប្រែត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី5ឆ្នាំទៅ10ឆ្នាំអំពើរបស់អ្នកបកប្រែដែលទទូចសុំឬយល់ព្រមទទួលដោយផ្ទាល់ឬដោយប្រយោលនៅអំណោយចំនួនការសន្យាឬអត្ថប្រយោជន៍អ្វីមួយដើម្បីក្លែងខ្លឹមសារនៃភាសាឬឯកសារដែលបកប្រែមាត្រា554បទសូកប៉ាន់អ្នកបកប្រែត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី5ឆ្នាំទៅ10ឆ្នាំរាល់បុគ្គលណាដែលប្រគល់ឲ្យអ្នកបកប្រែដោយផ្ទាល់ឬដោយប្រយោលនៅអំណោយជំនូនការសន្យាឬអត្ថប្រយោជន៍អ្វីមួយដើម្បីក្លែងខ្លឹមសារនៃភាសាឬឯកសារដែលបកប្រែមាត្រា555បទស៊ីសំណូករបស់អ្នកជំនាញត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី5ឆ្នាំទៅ10ឆ្នាំអំពើរបស់អ្នកជំនាញដែលទទូចសុំឬយល់ព្រមទទួលដោយផ្ទាល់ឬដោយប្រយោលនៅអំណោយជំនូនការសន្យាឬអត្ថប្រយោជន៍អ្វីមួយដើម្បីក្លែងនៅក្នុងរបាយការណ៍ជាលាយលក្ខណ៍អក្សរឬសេចក្តីថ្លែងការណ៍ដោយផ្ទាល់មាត់របស់ខ្លួននៅទិន្នន័យឬលទ្ធផលនៃកសលវិច័យមាត្រា556បទសូកប៉ាន់អ្នកជំនាញត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី5ឆ្នាំទៅ10ឆ្នាំរាល់បុគ្គលណាដែលប្រគល់ឲ្យអ្នកជំនាញដែលផ្ទាល់ឬដោយប្រយោលនៅអំណោយជំនូនការសន្យាឬអត្ថប្រយោជន៍អ្វីមួយដើម្បីក្លែងនៅក្នុងរបាយការណ៍ជាលាយលក្ខណ៍អក្សរឬសេចក្តីថ្លែងការណ៍ដោយផ្ទាល់មាត់របស់ខ្លួននៅទិន្នន័យឬលទ្ធផលនៃកសលវិច័យមាត្រា557
ការប៉នប៉ងការប៉នប៉ងប្រព្រឹត្តបទមឆឹមដែលមានចែងក្នុងមាត្រា2527បទសំឡុតកំឲ្យដាក់ពាក្យបណ្ដឹងមាត្រា531បទលាក់បំបាំងសាកសពមាត្រា536បទបំផ្លិចបំផ្លាញឬកៃបំបត្តិវត្ថុដែលមានបិទស្លាកបោះត្រាមាត្រា540បទប្រើប្រាស់អត្តសញ្ញាណរបស់អ្នកដទៃនិងមាត្រា544បទផ្ដល់ជំនួយដល់ចារីជាអាចនិងការលើកលែងនៃក្រុមនេះត្រូវផ្ដន់ទាទុះដូចគ្នានឹងបទមជ្ឈិមខាងលើដែរមាត្រា558ទោសបន្ថែមប្រភេទនិងរយៈពេលចំពោះបទល្មើសដែលមានចែងនៅក្នុងចំពុះនេះទោសបន្ថែមដូចតទៅនេះអាចត្រូវបានប្រកាស1ការដកសិទ្ធិខ្លះជាពលរដ្ឋជាស្ថាពរឬសម្រាប់រយៈពេល5ឆ្នាំយ៉ាងច្រើន2ការហាមឃាត់ចំពោះការប្រកបវិជ្ជាជីវៈកាលបើបទល្មើសនេះបានប្រព្រឹត្តនៅក្នុងការប្រកបវិជ្ជាជីវៈឬនៅក្នុងឱកាសនៃការប្រកបវិជ្ជាជីវៈនេះជាស្ថាពរឬសម្រាប់រយៈពេល5ឆ្នាំយ៉ាងច្រើន3ការហាមឃាត់ចំពោះការស្នាក់នៅសម្រាប់រយៈពេល10ឆ្នាំយ៉ាងច្រើនចំពោះបទឧក្រិដ្ឋឬសម្រាប់រយៈពេល5ឆ្នាំយ៉ាងច្រើនចំពោះបទមជ្ឈិម4ការរឹបអូសឧបករណ៍សម្ភារៈឬវត្ថុណាមួយដែលប្រើប្រាស់សម្រាប់ប្រព្រឹត្តបទល្មើសឬដែលមានគោលដៅប្រព្រឹត្តបទល្មើស5ការរឹបអូសវត្ថុឬមូលនិធិដែលជាកម្មវត្ថុនៃបទល្មើស6ការរឹបអូសផលទុនឬទ្រព្យសម្បត្តិដែលជាផលកើតចេញពីបទល្មើស7ការរឹបអូសយានជំនិះរបស់ទណ្ឌិតមួយគ្រឿងឬច្រើនគ្រឿង8ការហាមឃាត់ចំពោះការកាន់កាប់ឬការយកតាមខ្លួននៅអាវុធគ្រឿងផ្ទុះនិងគ្រាប់រំសេវគ្រប់ប្រភេទជាស្ថាពរឬសម្រាប់រយៈពេល5ឆ្នាំយ៉ាងច្រើន9ការបិទផ្សាយសេចក្តីសម្រេចផ្ដន់ទាទោសសម្រាប់រយៈពេល2ខែយ៉ាងច្រើន10ការផ្សាយសេចក្តីសម្រេចផ្ដន់ទាទោសនៅក្នុងសារព័ត៌មាន11ការផ្សាយសេចក្តីសម្រេចផ្ដន់ទាទោសតាមក្រុមមជ្ឈបាយទូរគមនាគមន៍សោទស្សន៍សម្រាប់រយៈពេល8ថ្ងៃយ៉ាងច្រើនមាត្រា559ការទទួលខុសត្រូវប្រមទ័នរបស់នីតិបុគ្គលនីតិបុគ្គលត្រូវប្រកាសថាត្រូវទទួលខុសត្រូវប្រមទ័នតាមលក្ខខណ្ឌដែលមានចែងក្នុងមាត្រា42ការទទួលខុសត្រូវប្រមទ័នរបស់នីតិបុគ្គលនៃក្រមនេះចំពោះបទល្មើសដែលមានចែងក្នុងមាត្រា548បទសុបិនសាស័យមាត្រា554បទសុបិនអ្នកបកប្រែនិងមាត្រា556បទសុបិនអ្នកជំនាញនៃក្រមនេះមាត្រានីតិបុគ្គលត្រូវផ្ដន់ទាទោសដាក់ពន្ធទោសវិន័យជាប្រាក់ពី20លានរៀលទៅ2លានរៀលព្រមទាំងទោសបន្ថែមណាមួយឬច្រើនដូចតទៅនេះ1ការរំលាយតាមបែបបទកំណត់ដោយមាត្រា170ការរំលាយនិងការជំរះបញ្ជីនៃនីតិបុគ្គលនៃក្រមនេះ2ការដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមដានរបស់តុលាការតាមបែបបទកំណត់ដោយមាត្រា171ការដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យ
តាមដានរបស់តុលាការនៃក្រុមនេះ3ការហាមឃាត់ចំពោះការធ្វើសកម្មភាពណាមួយឬច្រើនតាមបែបបទកំណត់ដោយមាត្រា172ការហាមឃាត់ចំពោះការធ្វើសកម្មភាពនៃក្រុមនេះ4ការបណ្ដេញចេញពីលទ្ធកម្មសាធារណៈបាក់តាមបែបបទកំណត់ដោយមាត្រា173ការបណ្ដេញចេញពីលទ្ធកម្មសាធារណៈនៃក្រុមនេះ5ការហាមឃាត់ចំពោះការអំពាវនាវជាសាធារណៈដល់ការសន្សំសំចៃតាមបែបបទកំណត់ដោយមាត្រា174ការហាមឃាត់ចំពោះការធ្វើអំពាវនាវជាសាធារណៈឲ្យធ្វើការសន្សំសំចៃនៃក្រុមនេះ6ការរឹបអូវវត្ថុឬមូលនិធិដែលជាកម្មវត្ថុនៃបទល្មើសតាមបែបបទកំណត់ដោយមាត្រា178ការរឹបអូសកម្មសិទ្ធិការលក់ការបំផ្លាញចោលវត្ថុរឹបអូសនិងមាត្រា179ការរឹបអូសនិងសិទ្ធិតតិជននៃក្រុមនេះ7ការរឹបអូសផលទុនឬទ្រព្យសម្បត្តិដែលជាផលកើតចេញពីបទល្មើសតាមបែបបទកំណត់ដោយមាត្រា178ការរឹបអូសកម្មសិទ្ធិការលក់ការបំផ្លាញចោលវត្ថុរឹបអូសនិងមាត្រា179ការរឹបអូសនិងសិទ្ធិតតិជននៃក្រុមនេះ8ការបិទផ្សាយសេចក្តីសម្រាប់ផ្ដន់ទោសតាមបែបបទកំណត់ដោយមាត្រា180ការបិទផ្សាយសេចក្តីសម្រាប់នៃក្រុមនេះ9ការផ្សាយសេចក្តីសម្រាប់ផ្ដន់ទោសនៅក្នុងពកសារព័ត៌មានសរសេរឬការផ្សាយតាមគ្រប់មធ្យោបាយទូរគមនាគមន៍សតួតាមបែបបទកំណត់ដោយមាត្រា181ការផ្សាយសេចក្តីសម្រាប់តាមមធ្យោបាយទូរគមនាគមន៍សតួជាអាចនៃក្រុមនេះWhy?